ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់បាទប្រជាពលរដ្ឋនៅឯភូមិបោះធំឃុំប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារគឺបានធ្វើពិធីសាសនាឧទ្ទិសកុសលដល់សពសត្វប្រើសមួយក្បាលទម្ងន់ប្រមាណជា200គីឡូក្រាមដែលបានរត់មកស្ដាប់នៅក្នុងភូមិក្រោយពីរងនៅការបាញ់ប្រហារពីព្រៀនព្រៃកាលពីល្ងាចម្សិលមិញនេះបាទនេះគឺជាការថ្លែងឲ្យដឹងរបស់លោកនេតភក្ត្រារដ្ឋលេខាធិការនឹងជាមន្ត្រីអ្នកនាំពាក្យក្រសួងបរដ្ឋឋាននៅថ្ងៃនេះតែម្ដងបាទលោកបានឲ្យដឹងថាយោងតាមការពិនិត្យកសោវិច័យរបស់មន្ត្រីមន្ទីរបរដ្ឋឋានខេត្តព្រះវិហារសត្វប្រើសដែលបានស្លាប់នេះត្រូវបានព្រានព្រៃបាញ់ត្រង់គល់កដោយកំភ្លើងប្រភេទកែច្នៃដែលប្រើសម្រាប់ការបរបាញ់សត្វហើយសត្វនេះបានរត់គេចបាទពីក្នុងព្រៃមកស្លាប់នៅក្នុងភូមិបោះធំដែលស្ថិតជាប់នៅដែនជំរកសត្វព្រៃព្រះរកាក្នុងភូមិសាស្ត្រខេត្តព្រះវិហារក្នុងរយៈពេល2ខែចុងក្រោយនេះគឺសត្វប្រើសចំនួន3ក្បាលមកហើយដែលក្នុងមួយក្បាលមានទម្ងន់ប្រមាណជា200គីឡូក្រាមត្រូវបានស្លាប់ក្នុងទឹកដីព្រះវិហារដែលក្នុងនោះមួយក្បាលត្រូវបានរថយន្តបុកស្លាប់និង2ក្បាលទៀតត្រូវបានព្រានព្រៃបាញ់សម្លាប់ហើយមួយក្បាលចុងក្រោយនេះត្រូវបានបាញ់សម្លាប់នៅថ្ងៃម្សិលមិញនេះឯងបាទលោកនេភត្រាក៏បានសម្ដែងនៅការសោកស្ដាយជាខ្លាំងចំពោះការបាត់បង់នៅសត្វប្រើសដ៏កម្រហើយលោកបានជំរុញឲ្យកម្លាំងសមត្ថកិច្ចពង្រឹងនៅការអនុវត្តច្បាប់ដើម្បីប្រឆាំងល្មើសចំពោះអ្នកដែលប្រើប្រាស់អាវុធកែច្នៃបាញ់សម្លាប់សត្វព្រៃដូចនេះបាទហើយសាកសពសត្វប្រើសដែលត្រូវបានព្រៀនព្រៃបាញ់សម្លាប់នេះត្រូវបានដឹកជញ្ជូនមកកាន់ខេត្តសៀមរាបដើម្បីឲ្យអ្នកជំនាញរៀបចំធ្វើជារូបសំណាកដើម្បីទុកបម្រើដល់ផលប្រយោជន៍សម្រាប់ការសិក្សាផ្នែកវិទ្យាសាស្ត្រសម្រាប់ជីវៈចម្រុះនិងប្រភេទសត្វប្រើសដែលជាសត្វព្រៃសម្រាប់ការដាក់តាំងពិព័រណ៍ឲ្យសាធារណជនទស្សនានិងក្នុងពិព័រណ៍នានាដែលក្រសួងបរិស្ថានជាអ្នករៀបចំបាទហើយលោករដ្ឋលេខាធិការក្រសួងបរិស្ថានរូបនេះក៏បានថ្លែងផងដែរថាការបំភ្លេចបំផ្លាញសត្វព្រៃត្រូវប្រឈមមុខច្បាប់និងអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវនិយាយថាទេចំពោះសត្វព្រៃប្រសិនបើអស់លោកស្រឡាញ់ធនធានធម្មជាតិសត្វព្រៃជីវៈចម្រុះគ្រប់ប្រភេទសូមកុំបរិភោគសត្វព្រៃហើយសត្វព្រៃគឺបង្កផលប៉ះពាល់ដល់សុខភាពដោយសារតែគ្មានការត្រួតពិនិត្យត្រឹមត្រូវហើយសត្វព្រៃខ្លះគឺបង្កប់ទៅដោយមេរោគកាចសាហាវដែលអាចសម្លាប់អ្នកដែលហូបទៀតផងបាទបាទនេះគឺជាអ្វីដែលបានកើតឡើងតាក់ទិនទៅនឹងការបបាញ់បាទសត្វប្រើសមួយក្បាលគឺស្លាប់យ៉ាងអនោចអធមបាទហើយដែលត្រូវបានប្រជាពលរដ្ឋបាទរៀបចំឧទ្ទិសកុសលត្រឹមត្រូវទៅតាមក្បួននៃព្រះពុទ្ធសាសនាផងដែរបាទបាទលោកកតុងចុះអ្នកលក់សត្វប្រៃនៅតាមពុជនីយដ្ឋាននានាព្រោះច្បាប់បានចែងមិនអញ្ចឹងបាទយើងមានសិទ្ធធ្វើព័ត៌មានយើងមានសិទ្ធិរាយការណ៍ជូនអាជ្ញាធរមិនដឹងថាអាជ្ញាធរគាត់ទៅមើលឬក៏មិនទៅមើលទេមិនអញ្ចឹងខ្ញុំគិតឃើញថានៅតាមបណ្ដាខេត្តនានាជាពិសេសនៅភូមិភាគឥសានតំបន់ដែលមានព្រៃឈើច្រើនព្រៃឈើស្រោងតែងតែបរិភពសត្វព្រៃដូចជាអីគេដូចជាពស់អណ្ដើកជ្រូកព្រៃបាទប្រះលើកទី1ខ្ញុំមិនដែលខ្ញុំទំឃើញនឹងភ្នែកទេនេះទំឃើញនឹងភ្នែកនៅសួនសត្វនៅសួនសត្វតាម៉ៅបាទហើយឥឡូវមិនដឹងថាដល់ណាហើយគាត់ឈឺគាត់ស្គមយ៉ាងណានោះខ្ញុំមិនទាន់ដឹងទេប៉ុន្តែអ្វីដែលខ្ញុំបានជួបសត្វប្រើសនោះគឺស្លូតតែម្ដងបាទអណោចអធមត្រង់ថាសត្វប្រើសនេះគាត់ត្រូវបានព្រៀនព្រៃរុស្យាគាត់បាញ់បំរុងសន្លប់ហើយបែរមិនទាន់ស្លាប់រត់ឲ្យចូលមកដល់ក្នុងភូមិដើម្បីឲ្យប្រជាជនលោកជួយប្រហែលជាសត្វនឹងមានអ្វីជាប្រភ្នោកអីមួយលោកកតោបាទវាជាជំនឿតាំងពីបរមរានរបស់ប្រជាពលរដ្ឋជាពិសេសគឺបងប្អូនដែលរស់នៅតាមតំបន់ព្រៃភ្នំលោកគេយល់បាទបាទនៅពេលដែលមានសត្វព្រៃរត់ចូលក្នុងភូមិជាពិសេសគឺសត្វប្រើសសត្វទន្សោងសត្វទន្សាយអីជាដើមនេះបាទឲ្យតែជាប្រភេទសត្វព្រៃគឺគាត់មានជំនឿថាវាអាចនឹងមានបញ្ហាអ្វីមួយបើសិនជាមកដោយសុខស្រួលអត់អីទេប៉ុន្តែបើមកដោយមានទាំងឈាមទាំងរបួសដូច្នេះគឺជាសញ្ញាមួយបញ្ជាក់ថាគាត់នឹងអាចបាទមានទុក្ខសោកមានហានិភ័យណាមួយកើតនៅក្នុងស្រុកភូមិដូច្នេះហើយបានជាគាត់រៀបចំពិធីដើម្បីបញ្ជាគ្រោះទាំងឡាយទាំងពងប
ដែលជាជំនឿរបស់គាត់បាទបាទ